ណ្ដាទីក្រុងទាំងឡាយនៅលើសកលលោកមកដល់ពេលនេះបានចាប់ដំណំគ្នាពិចារណាកាត់ទៅស៊ីជំរឿនជាមួយនឹងវិធីសាស្ត្រក្នុងការបង្ការសុខភាពខណៈដែលភាពប្រឈមមុខទៅនឹងវិបត្តិ COVID-19 អាចនឹងនៅតែបន្តកើតមានឡើងនៅតាមតំបន់ជាច្រើននៅលើសកលលោកជាលទ្ធផលក្រុមអ្នកជំនាញសេដ្ឋកិច្ចមួយក្រុមបានធ្វើការសិក្សាស្រាវជ្រាវឃើញថាទីក្រុងកាត់ទៅច្រើនបានបង្កើតលក្ខណៈដើម្បីការពារទៅដល់សុខភាពនិងសុខភាពនៃការរស់នៅរបស់ពលរដ្ឋហើយនៅក្នុងនោះរបាយការណ៍ស្រាវជ្រាវមួយដែលមានឈ្មោះថា2021 Safe Cities Index បានរកឃើញទីក្រុងកំពូលចំនួន60តាមរយៈរបៀបនៃការវាស់វែងចំនួន76ដោយនៅក្នុងនោះមានទីក្រុងកំពូលទាំង5ដែលទទួលបានពិន្ទុខ្ពស់ជាងគេការវាស់វែងដែលមានបូកបញ្ចូលទាំងការពិនិត្យនិងការពិន្ទុទៅលើហេដ្ឋារចនាសម្ព័ន្ធរបៀបនៃការរស់នៅបែប Digital សុខភាពជាឯកជនរបស់ពលរដ្ឋម្នាក់ៗកត្តាបរិស្ថាននៃការរស់នៅជាពិសេសទៅលើប្រព័ន្ធសុខាភិបាលនៃទីក្រុងនីមួយៗដែលជាលទ្ធផលទីក្រុងកំពូលទាំង5ទទួលបានពិន្ទុច្រើនជាងគេបំផុតក្នុងនោះមានដូចជាទី1តូក្យូស្ថិតនៅក្នុងចំណាត់ថ្នាក់ចុងក្រោយបន្ទាប់ពីអត្រានៃពលរដ្ឋបានចាប់វ៉ាក់សាំងកើនឡើងដល់ 60% ខណៈដែលប្រទេសមួយនេះទើបតែបានប្រកាសបើកទ្វារឡើងវិញកាលពីពេលថ្មីៗនេះទី2ស៊ីដនីជាទីក្រុងដែលបានប្រកាសបិទទ្វារមុនគេចំពោះមកបញ្ហារីករាលដាលនៃ COVID-19 ដំបូងគេដែលជាហេតុធ្វើឲ្យទីក្រុងមួយនេះអាចគ្រប់គ្រងបានយ៉ាងល្អនៅការរីករាលដាលប្រហែលរហូតមកដល់ពេលនេះនៅតែបន្តការរឹតបន្តឹងចំពោះសុវត្ថិភាពនៅឡើយទី3សិង្ហបុរីជាទីក្រុងដែលមានបន្ទុកខ្លាំងទៅលើការវិលដំឡៃប្រព័ន្ធសុវត្ថិភាព Digital និងសន្តិសុខសុខាភិបាលខ្លាំងជាងគេលំដាប់ទី2ព្រមទាំងសន្តិសុខលើវិស័យហេដ្ឋារចនាសម្ព័ន្ធហើយលើពីនេះទៅទៀតជាប្រទេសដែលមានចំណាត់ថ្នាក់ខ្ពស់ចំពោះអត្រានៃការចាប់អាសាំងជូនពលរដ្ឋច្រើនជាងគេដល់ទៅជាង 80% ហើយនៅតែបន្តការរដ្ឋបတ်និងគ្រប់គ្រងតឹងរ៉ឹងនៅឡើយទី4តូរ៉ន្តូជាទីក្រុងដែលទទួលបានបន្ទុកល្អបំផុតទី2ក្នុងចំណោមទីក្រុងទាំងអស់នៅលើពិភពលោកជាពិសេសពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍ដែលពលរដ្ឋរបស់ខ្លួនទទួលបានចំពោះសកម្មភាពយល់ដឹងនិងសម្របខ្លួនបានយ៉ាងល្អចំពោះបញ្ហា COVID-19 ទី5 Copenhagen ជាទីក្រុងដែលទើបតែប្រកាសបើកទ្វារវិញកាលពីខែកញ្ញាកន្លងទៅនេះហើយជាប្រទេសដែលមានចំណាត់ថ្នាក់ល្អជាងគេបំផុតនៅលើស្កលលោកដែលទទួលចំពោះការវិលតម្លៃដោយសារតែជំងឺឆ្លងដែលសម្បីតែការបំពុលអាកាសធាតុនិងបញ្ហានៃការគ្រប់គ្រងកាកសំណល់ផងដែរនោះក៏មានលក្ខណៈល្អប្រសើរជាងបណ្ដាប្រទេសផ្សេងៗផងដែរ